បាទអនុញ្ញាតគបិសុប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទចម្លែកនៅអត្តវត្តដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តែអត្តបទទី1សោតនេតកម្មចំថ្ងៃបុណ្យភ្ជុំធំយុវជន3នាក់ចោះលេងទឹកស្ទឹងត្រូវបានទឹកហូរគួចយកទៅបាត់ពេលនេះរកឃើញសាកសពទៅហើយបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការលងទឹកដោយសារតែចោះលេងទឹកមិនបានប្រុងប្រយ័ត្នបាទអត់ចេះហែលទឹកបណ្ដាលឲ្យលងស្លាប់យុវជន3នាក់បាទគួរឲ្យសោកស្ដាយមែនតើចឹងបានថាកុំសប្បាយនឹងទឹកបាទសប្បាយខ្លាចទៅទុកណាបាទតើហេតុការខាងលើកើតឡើងនៅណាដែរចឹងប្រិមិត្តជើងមកតាមដានលំអិតដូចតទៅខេត្តតាកែវសេចក្តីរាយការណ៍បានដឹងថាកាលពីរសៀលថ្ងៃទី2ខែតុលាឆ្នាំ2024ជាថ្ងៃបុណ្យភ្ជុំធំនៅចំណុចស្ពានកំពង់លៀសស្ថិតនៅក្នុងភូមិព្រៃលវៀកើតឃុំព្រៃលវៀស្រុកកបាសខេត្តតាកែវមានករណីយុវជន3នាក់បាននាំគ្នាទៅលេងទឹកស្ទឹងហើយត្រូវបានទឹកគួចយកទៅបាត់បន្សល់ទុកនៅសោតនាដកម្មដល់ក្រុមគ្រួសារជនរងគ្រោះទាំង3នាក់ទី1ឈ្មោះចិននូភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិរកាឃុំស្នោស្រុកព្រៃកបាសខេត្តតាកែវទី2ឈ្មោះមេងហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិលេខ6សង្កាត់បឹងទៀងកង3ខណ្ឌចំការមូនរាជធានីភ្នំពេញទី3ឈ្មោះហេងមនីហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិកោះតូចឃុំពេមជីកស្រុកកងមាសខេត្តកំពង់ចាមសេចក្តីរាយការណ៍បានដឹងថានៅរសៀលថ្ងៃដដែលក្រោយពីបញ្ចប់ពិធីបុណ្យភ្ជុំបិណ្ឌធំយុវជន3នាក់បាននាំគ្នាទៅលេងទឹកស្ទឹងនៅចំណុចស្ពានកំពង់លៀសស្ថិតនៅក្នុងភូមិឃុំកាត់ហែកខាងលើគណៈទឹកកំពង់តែហូរខ្លាំងក៏បានគួចយកយុវជនទាំង3នាក់ទៅបាត់លុះមកដល់ព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2024នេះលោករស្មីអាចលេងបន្លងអធិការនគរបាលស្រុកព្រៃកប្បាសបានដឹកនាំកម្លាំងអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសចុះតាមស្វែងរកជនរងគ្រោះទាំង3នាក់ដែលបានបាត់ខ្លួនរហូតមកដល់វេលាម៉ោង 10:46 នាទីទើបរកឃើញសាកសពជនរងគ្រោះទាំង3នាក់បន្ទាប់ពីកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសតាការជាមួយកម្លាំងប៉ោះនគរបាលរដ្ឋបាលព្រៃលវីលោកមេភូមិលោកមេឃុំនិងលោកគ្រូពេទ្យឃុំបង្កើតគណៈកម្មការធ្វើការពិនិត្យនិងសន្និដ្ឋានថាជនរងគ្រោះពិតជាបានស្លាប់ដោយសារការលង់ទឹកពិតប្រាកដមែនបន្ទាប់មកកម្លាំងយើងបានប្រគល់សពជូនក្រុមគ្រួសាររៀបចំធ្វើបន្តតាមប្រពៃណីបាទប្រិមិត្តឃើញថាករណីដ៏គួរឲ្យសោកសង្រេងមែនទែនអាយុដែលមានយុវជនក្មេងៗ3នាក់បាទនាំគ្នាទៅលេងទឹកបាទបែរជាត្រូវទឹកគួចបាទបណ្ដាលឲ្យលងស្លាប់យ៉ាងអនាធម៌អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតភ្ជុំពេលទៀតនឹងវាយប្រហារប្រទេសវៀតណាមនៅក្នុងខែនេះកាលពីថ្ងៃពុធទី2ខែតុលាឆ្នាំ2024នេះទីភ្នាក់ងារអាកាសធាតុវៀតណាមបានចេញសេចក្តីព្រមានអំពីព្យុះចំនួន2ដែលនឹងកើតនៅក្នុងសមុទ្រចិនខាងត្បូងហើយមកវាយប្រហារប្រទេសដោយនាំមកជាមួយនឹងភ្លៀងធ្លាក់ខ្លាំងនៅភាគកណ្តាលពេញមួយខែតុលាតែម្ដងខែនេះចំនួនព្យុះនៅសមុទ្រខាងត្បូងនិងផលប៉ះពាល់ដែលអាចកើតមានឡើងលើដីគោកនៃប្រទេសវៀតណាមគឺខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុនលើពីនេះសីតុណ្ហភាពជាមធ្យមនៅទូទាំងប្រទេសក្នុងខែតុលានេះគឺខ្ពស់ជាងកម្រិតមធ្យមលើឆ្នាំមុនពី 0.5 ទៅ 1 អង្សាសេផងដែរតក្កិននឹងភ្លៀងធ្លាក់នៅភាគកណ្តាលនៃប្រទេសវៀតណាមបរិមាណទឹកភ្លៀងសរុបក្នុងតំបន់នោះអាចខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុន
ពី 10 ទៅ 30% មិនត្រឹមតែប៉ុណ្ណោះទីភ្នាក់ងារអូតូនិយមបានប្រមាណថាជួបកូរន្ទះទូទាំងប្រទេសក៏អាចនាំមកនៅខ្យល់គួយផ្លេចបន្ទោប្រិលនិងខ្យល់កន្ត្រាក់ផងដែរកាលពីខែមុនព្យុះចំនួន2បានបោកនៅតំបន់សមុទ្ររួមមានព្យុះទីហ្វុងយ៉ាជីបានវាយប្រហារខេត្តកួននិញទីក្រុងហៃផុងកាលពីថ្ងៃទី7ខែកញ្ញាកន្លងទៅជួបទីហ្វុងនោះបាននាំនៅខ្យល់បោកបក់យ៉ាងកាចចាហាវនិងបណ្តាលឲ្យភ្លៀងធ្លាក់ខ្លាំងទឹកជំនន់ជាប្រវត្តិសាស្ត្រនិងបំណាក់ដីដែលបំផ្លិចបំផ្លាញភូមិខាងជើងនៃប្រទេសកើតមុនត្រឹមថ្ងៃទី27ខែកញ្ញាព្យុះទីហ្វុងគ្រោះទឹកជំនន់និងបំណាក់ដីជាបន្តបន្ទាប់បានឆក់យកអាយុជីវិតមនុស្សចំនួន318នាក់គណៈមនុស្ស1975នាក់ផ្សេងទៀតរងរបួសរីឯ26នាក់ផ្សេងទៀតបានបាត់ខ្លួនទន្ទឹមនឹងនោះផ្ទះប្រហែល282,000ខ្នងនិងសាលារៀន1755ខ្នងត្រូវរងការខូចខាតចំណែកស្រូវចំការនិងដំណាំព្រមទាំងដើមឈើហូបផ្លែទីដីប្រមាណ285,000ហិកតាត្រូវបានទឹកជន់លិចនិងបំផ្លិចបំផ្លាញបាទប្រិមិត្តឃើញថាប្រទេសវៀតណាមនឹងទទួលរងខ្យល់ព្យុះចំនួន2ថែមទៀតក្នុងអំឡុងខែតុលានេះអាចនឹងធ្វើឲ្យភ្លៀងបាទបក់បោកកាន់តែខ្លាំងបាទអញ្ចឹងទេទឹកជំនន់កាន់តែឡើងខ្លាំងអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៅហើយបាទជម្រាបនៅអត្ថបទដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1សម្រាប់ក្មួយថ្លៃបោះចោលជើងភ្នំដោយសារជួយលាក់រឿងប្រពន្ធរបស់ខ្លួនមានសហាយបាទប្រិមិត្តនេះគឺតាក់ទងនឹងឈាមស្រែកស្បែកហៅចាប់បានហើយគេតកដែលសម្រាប់ក្មួយស្រីម្នាក់យកទៅបោះចោលនៅជើងភ្នំដែលសង្ស័យថាជាករណីរំលោភសម្លាប់នោះបាទត្រូវបានប្រជាពលរដ្ឋខ្វៀលគោប្រទះឃើញសតែក្រុងឆ្អឹងនោះទេឥឡូវនេះដឹងការប៉ះទៅហើយដោយសារតែជួយលាក់ប្រពន្ធបាទមានសហាយស្មន់ណាណាអត់ប្រាប់អីចឹងទៅហេតុអីក៏សហាយខោខៅម្លេះបែរជាសម្លាប់ក្មួយបែបនេះបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2នៅប្រទេសថៃកំពុងតែជក់មើលរឿងកុនសុកសុកស្រាប់តែត្រូវពុះចឹកនៅក្នុងរោងកុនបិះអស់ជីវិតតែខាងរោងកុនកិច្ចកុកមិនទទួលខុសត្រូវចាំមានចឹងទៀតណាបាទប្រិមិត្តនេះគឺតាក់ទងនឹងស្ត្រីជនជាតិថៃម្នាក់ទៅមើលកុនបាទមើលពងល្អមើលណាបាទស្រាប់តែមិនដឹងថាពុះនោះមកពីណាពីណានោះទេមកចឹកនាងបាទត្រូវចំជើងបាទជួយសង្គ្រោះតាន់កុំអីមិនដឹងថាយ៉ាងណាចំណែកឯខាងរោងកុនវិញបានតិចកុកមិនទទួលខុសត្រូវអត់ដោះស្រាយអញ្ចឹងណាតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅសម្រាប់ក្មួយស្រីបោះចោលជើងភ្នំដោយសារជួយលាក់រឿងប្រពន្ធរបស់ខ្លួនមានសហាយស្មន់ខេត្តបាត់ដំបងជនសង្ស័យម្នាក់ជាឃាតករត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលស្រុកបាណន់ធ្វើការឃាត់ខ្លួនបានហើយកាលពីថ្ងៃទី1ខែតុលាឆ្នាំ2024បន្ទាប់ពីការស្រាវជ្រាវឃើញថាជនសង្ស័យរូបនេះប្រើដុំថ្មវាយសម្លាប់ក្មួយរួចយកសពទៅបោះចោលនៅកណ្ដៀតថ្មក្បែរជើងភ្នំគូបញ្ជាក់ថាករណីឃាតកម្មកើតទុកជាមុនវានឹងដុំថ្មមួយករណីបានកើតឡើងកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2024វេលាម៉ោងប្រហែល 15:45 នាទីនៅចំណុចជើងភ្នំតតឹងស្ថិតនៅក្នុងភូមិតងែនឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបង
តាមចម្លើយសារភាពរបស់ជនសង្ស័យឈ្មោះមុនរ៉ាភេទប្រុសអាយុ38ឆ្នាំបានដឹងថាមូលហេតុនៃការសម្លាប់ក្មួយស្រីថ្លៃខ្លួនឯងនេះគឺបណ្ដាលមកពីខឹងក្មួយស្រីរងគ្រោះដឹងរឿងប្រពន្ធរបស់ខ្លួនមានសហាយតែមិនប្រាប់ខ្លួនហើយរូបគេផ្ទាល់ក៏ធ្លាប់ប្រើប្រាស់គ្រឿងញៀននេះពេលកន្លងមកដែរបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងផ្នែកជំនាញកំពុងរៀបចំកសាងដំណំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅកាន់ការឡាយជំនាញតាមនីតិវិធីច្បាប់តាមប្រភពពីសមត្ថកិច្ចបញ្ជាក់ថាកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024កម្លាំងប៉ោនគរបាលរដ្ឋបាលភ្នំសំពៅបានទទួលព័ត៌មានពីម្ដាយជនរងគ្រោះឈ្មោះថាវុតសារ៉ុនភេទស្រីអាយុ41ឆ្នាំបានមកប្តឹងពីករណីបាត់កូនឈ្មោះលាញ់នីតាអាយុ10ឆ្នាំកាលទទួលបានព័ត៌មាននេះភ្លាមកម្លាំងផ្នែកនគរបាលយុតិធស្រុកសហការជាមួយកម្លាំងប៉ោនគរបាលរដ្ឋបាលទាំង8ឃុំចុះធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវលុះមកដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2024មានប្រជាពលរដ្ឋដែលរស់នៅឃុំតាក្រៀមបានរាយការណ៍ថាផ្ទះឃើញត្រង់ឆ្អឹងមនុស្សនៅចំណុចកើតហេតុខាងលើភ្លាមនោះកម្លាំងជំនាញផ្នែកនគរបាលយុតិធស្រុកសហការជាមួយនឹងជំនាញការឡាយនៃស្នងការដ្ឋាននគរបាលខេត្តនិងកម្លាំងប៉ោះនគរបាលរដ្ឋបាលតាក្រៀមចុះធ្វើការស្រាវជ្រាវពិនិត្យវិភាគសាកសពនិងទីតាំងកន្លែងកើតហេតុរហូតដល់ថ្ងៃទី1ខែតុលាឆ្នាំ2024បានកំណត់មុខសញ្ញាដឹកនាំខ្លួនជនសង្ស័យបានម្នាក់ឈ្មោះមឿនរ៉ាភេទប្រុសអាយុ38ឆ្នាំមានទីលំនៅនៅភូមិកោកអំពិលឃុំភ្នំសំពៅស្រុកបាននខេត្តបាត់ដំបងយកមកកាន់អធិការដ្ឋាននគរបាលស្រុកបាននដើម្បីធ្វើការសាកសួរក្រោយពីបានធ្វើការសាកសួររួចមកជនសង្ស័យបានឆ្លើយសារភាពថារូបគេពិតជាបានធ្វើសកម្មភាពសម្លាប់ទៅលើក្មេងស្រីរងគ្រោះឈ្មោះលាញ់នីតាអាយុ10ឆ្នាំត្រូវជាក្មួយថ្លៃបង្កើតពិតប្រាកដមែនដោយកន្លងមករូបគេធ្លាប់មានគំនិតថានឹងដឹកក្មេងស្រីរងគ្រោះខាងលើទៅកន្លែងស្ងាត់ដើម្បីសួរនាំរឿងប្រពន្ធរបស់ខ្លួនដែលលួចមានសហាយស្មន់តែមិនមានឱកាសលុះមកដល់ថ្ងៃទី14ខែកញ្ញាឆ្នាំ2024វេលាម៉ោង 15:00 នាទីរូបគេក៏បានជិះម៉ូតូដើររកក្មេងស្រីរងគ្រោះខាងលើនិងបានលួងលោមឲ្យឡើងជិះម៉ូតូមកជាមួយហើយមកដល់ចំណុចកើតហេតុខាងលើរួចក៏ធ្វើសកម្មភាពយកដុំថ្មប៉ុនភ្លឺវាយក្បាលពីក្រោយនិងពីមុខបណ្ដាលឲ្យក្មេងស្រីស្លាប់ភ្លាមៗរួចក៏លើកសពបោះចូលកណ្ដៀតថ្មនៅជើងភ្នំនោះតែម្ដងបន្ទាប់ពីធ្វើសកម្មភាពរួចរូបគេក៏បានជិះម៉ូតូត្រឡប់មកផ្ទះវិញធ្វើដូចធម្មតាបែបប្រិមិត្តឃើញថាករណីហេតុកម្មដ៏សាហាវឃោឃៅសម្រាប់ក្មួយស្រីបង្កើតអាយុទៅ10ឆ្នាំបាទគ្នាដឹងអីបែរជាធ្វើបែបនេះបាទឥឡូវនេះឈាមស្រែកស្បែកហើយបាទចាប់បានហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតនៅប្រទេសថៃកំពុងតែជក់មើកុនសុកសុកត្រូវពោះចឹកនៅក្នុងរោងកុនបិះអស់ជីវិតតែរោងកុនកិច្ចកុកមិនចង់ទទួលក៏ត្រូវថ្មីៗនេះមហាជននៅតាមបណ្ដាញសង្គមនៃប្រទេសថៃកំពុងតែផ្ទុះការវិនិច្ឆ័យយ៉ាងខ្លាំងទៅលើករណីរបស់នារីម្នាក់ដែលត្រូវបានពោះចឹកនៅក្នុងរោងកុនបិះអស់ជីវិតតែខាងរោងកុនមិនចង់ទទួលខុសត្រូវនោះឡើយនារីរងគ្រោះខាងលើមានវ័យ27ឆ្នាំនឹងបានចេញមកទម្លាយរឿងរ៉ាវកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2024កន្លងទៅនេះដោយនាងបានរៀបរាប់ថា
ហេតុការណ៍នេះបានកើតឡើងតាំងពីថ្ងៃទី31ខែកក្កដាឆ្នាំ2024កន្លងមកនៅក្នុងរោងកុនល្បីមួយកន្លែងនៅថ្ងៃនោះនាងបានចូលទៅមើលកុនជាមួយនឹងគ្រូសាដោយពាក់ស្បែកជើងផ្ទាត់នៅពេលរឿងចិត្តជាប់ស្រាប់តែនាងមានអារម្មណ៍ថាមានសត្វអ្វីម្យ៉ាងវាមកកាត់ជើងរបស់នាងក្រោយមកនាងក៏មានអារម្មណ៍ថាសត្វនោះបានខាំជើងរបស់នាងធ្វើឲ្យនាងស្រែកផ្អើលពេញរោងកុនតែម្ដងដោយសារតែឃើញមានស្នាមដូចជាមិនធម្មតានាងក៏ប្រញាប់ប្រញាល់ទៅមន្ទីរពេទ្យដើម្បីព្យាបាលហើយខាងក្រុមគ្រូពេទ្យសន្និដ្ឋានថាស្នាមនេះអាចបង្កឡើងដោយសត្វមានចង្កូមពឹសជាពិសេសគឺសត្វពស់តែម្ដងក្នុងនោះនាងបានទៅចរចាជាមួយនឹងខាងរោងកុនដើម្បីទារសំណងការព្យាបាលចំនួន 25,000 បាតស្មើនឹងប្រហែល766ដុល្លារតែខាងរោងកុនបានប្រាប់ថាមិនជឿថាមានសត្វពស់ខាំឡើយអាចជាសត្វកណ្ដុលហើយស្នើសំណងត្រឹមតែ 6,000 បាតឬស្មើប្រមាណ 183 ដុល្លារតែប៉ុណ្ណោះដោយឡែកខាងនារីរងគ្រោះមិនសុខចិត្តឡើយទើបនាងចេញមកទម្លាយនិងទាមទាររោគយុត្តិធម៌នៅក្នុងករណីមួយនេះ